រស្មីសៀមរាបលោកគ្រូមានសំណួរមួយចង់សួរលោកគ្រូថាខ្ញុំធ្វើបុណ្យជាមួយឪពុកជាមួយពុកម៉ែខ្ញុំច្រើនណាស់តែធ្វើបុណ្យជាមួយគាត់ច្រើនហើយក៏នាងខ្ញុំខុសច្រើនគាត់មិនដែលមើលឃើញអំពើល្អរបស់កូនទេហេតុអីលោកគ្រូនឹងហើយធ្វើម៉េចឲ្យបើគាត់មើលមិនឃើញប៉ុន្តែយើងធ្វើជាទូនាទីរបស់យើងទៅឲ្យតែល្អជាទូនាទីទៅចប់ត្រឹមទូនាទីចឹងទៅយើងកុំចង់ឲ្យគាត់ឃើញទៅលែងមានរឿងហ្នឹងរឿងគាត់មិនឃើញថាជាកំហុសរបស់គាត់ចុះហើយយើងធ្វើល្អអត់មានអីខុសទេតែដល់យើងចង់ឲ្យគាត់ឃើញអានឹងខុសដែរព្រោះកំហុសគឺត្រង់តែចង់ឲ្យគាត់ឃើញហ្នឹងតែមកបើយើងធ្វើតែត្រឹមល្អកាលណាគួរធ្វើយើងធ្វើទៅកន្លែងណាគួរជួយយើងជួយទៅចប់កិច្ចការរបស់យើងយើងសម្រាកទៅហើយគាត់មើលឃើញមិនមើលឃើញរឿងរបស់គាត់ហើយបើគាត់មើលមិនឃើញទៅបខំឲ្យគាត់ឃើញក៏វាមិនកើតអានេះរៀនបន្តិចទៅបានដឹងថាវាពិបាកមែនកន្លែងច្រឡោះកន្លែងហ្នឹងខ្ញុំគិតថាវាមិនងាយទេវាមិនងាយទេតែយើងធ្វើយើងក៏ចង់ឲ្យអ្នកដែលទទួលសេចក្តីល្អពីយើងហ្នឹងដឹងថាយើងធ្វើល្អដែរប៉ុន្តែលទ្ធផលវាយ៉ាងម៉េចបើយើងនៅតែចង់ហើយគាត់នៅតែអត់ដឹងលទ្ធផលវាយ៉ាងម៉េចលទ្ធផលវាឈឺចិត្តហ្នឹងតែខ្ញុំព្យាយាមបញ្យល់ហ្នឹងខ្ញុំព្យាយាមថាចង់ឲ្យយើងធ្វើល្អហើយសុបាយជាមួយល្អរបស់យើងហ្នឹងទៅណាយើងកុំមកទៀមទាអាកន្លែងអត់ល្អដែលយើងទាអត់បានដោយពពុទ្ធព្រះអង្គថាត្រេកអរចំពោះរបស់មានអីត្រេកអរជាមួយអាមានរបស់យើងហ្នឹងទំបែសេចក្តីល្អរបស់យើងហ្នឹងក៏ត្រូវតែត្រេកអរជាមួយវាដែរយើងបានធ្វើហើយអ្វីដែលគួរធ្វើហើយអរមួយឲ្យយើងធ្វើហើយហ្នឹងអីចាឥឡូវយើងតោម្នាស់រឿងឪម៉ែយើងអត់ដឹងនេះអាម៉េចមិនបានយើងតោម្នាស់នឹកដល់រឿងហ្នឹងមិនបានយើងតោម្នាស់ព្រោះយើងចង់បានអារបស់អត់ឃើញអត់ឃើញវាកើតពីតណ្ហាផ្លូវចិត្តរបស់យើងចង់បានចំអារបស់អត់ចំអារបស់អត់អីគេអាការដែលគាត់អត់ឃើញហ្នឹងហើយហ្នឹងក្នុងគាត់ហ្នឹងវាអត់ទៅហើយហើយយើងចង់ឲ្យគាត់ឃើញទៅទៀតវាត្រូវតែគាត់មានសិនបានគាត់ឃើញហើយដល់យើងចង់បានមុនគាត់ឃើញទៅទៀតអានឹងលទ្ធផលយ៉ាងម៉េចថាលទ្ធផលវាកើតទៅយ៉ាងណាកើតទុកអញ្ចឹងសេចក្តីល្អដល់ល្អបំផុតគឺល្អដោយមិនចាំបាច់ចង់បានអីមកវិញសូម្បីតែអាគាត់ឃើញល្អហ្នឹងក៏មិនបាច់ដែរមិនបាច់ទេសាក់ចោលអានឹងមួយទៀតមើលហើយនៅធ្វើល្អដដែលហើយចោលអាចង់បានគាត់ដឹងនឹងមួយទៀតធូចិត្តលហុយញឹមថាអូបានធ្វើជាទូនាទីអញថាចង់ធ្វើអីឲ្យគាត់អញបានធ្វើហើយគាត់មិនដឹងរឿងរបស់គាត់គាត់សប្បាយចិត្តគិតថាអញមិនឬរបស់គាត់តែនឹងមើលមិនធូលហុយហើយតែធ្វើចង់ឲ្យគេដឹងល្អវេទនាណាវេទនាខ្លួនអញ្ចឹងបានអ្នកដែលធ្វើល្អដល់គេដល់ត្រឹមត្រូវហើយចាត់ចរតនៈគឺអ្នកដែលធ្វើឲ្យគេមិនសង្ឃឹមសុំបីតន្តិចអត់ត្មងណាព្រះអង្គថានឹងជារតនៈបុគ្គលដែលមិនងាយមានទេអញ្ចឹងតែពពុទ្ធថាមិនងាយមានហើយវាមិនងាយមានហើយប៉ុន្តែបើមានគឺ the best គឺបើមានគឺល្អអស្ចារ្យហ្មងល្អសម្រាប់ណាល្អសម្រាប់ខ្លួនឯងអត់មានល្អសម្រាប់អ្នកណាទេ
គឺល្អសម្រាប់ខ្លួនយើងយើងអត់ឈឺចិត្តអញ្ចឹងមកខ្ញុំចេះនិយាយថាបានជាធ្វើល្អដាក់គេហើយឯងមានមកកើតទុកព្រោះគេមិនដឹងគុណឯងអញ្ចឹងណាវាសឿងអញ្ចឹងមកមានទុនសម្រាប់ធ្វើល្អដល់គេហើយឯងក៏ត្រូវមានទុនការពារចិត្តព្រោះតែគេមិនដឹងគុណដែរទុករបស់ខ្ញុំសុខរបស់ខ្ញុំមិនមែនព្រោះឯងអរគុណខ្ញុំបន្តិចឯងសុខរបស់ខ្ញុំគឺខ្ញុំសុខជាមួយអំពើល្អរបស់ខ្ញុំហើយសុខរបស់ខ្ញុំគឺខ្ញុំត្រេកអរជាមួយនឹងសេចក្តីល្អរបស់ខ្ញុំហើយមិនមែនឯងអ្នកបកកាត់សុខរបស់ខ្ញុំទេខ្ញុំដឹងថាអំពើនឹងល្អបងខ្ញុំធ្វើហើយខ្ញុំពេញចិត្តនឹងអ្វីដែលខ្ញុំបានធ្វើរៀនកន្លែងនឹងត្រូវរៀនទូវាកើតពីមុនមកយ៉ាងម៉េចក៏ដោយរៀនអង់គ្លេសគេថា giving is no expectation ឲ្យគឺឲ្យពាក្យថាឲ្យគ្មានសង្ឃឹមចង់បានអីមកវិញទេអញ្ចឹងណាហើយតែសង្ឃឹមចង់បានអីមកវិញធូរអើមិនធូរទេតឹងមកតឹងដូចថ្ងៃណាទេញោមណាគាត់ថាអនិតខ្ញុំស្រក់ទឹកភ្នែកខំបយលគេរាប់សិបឆ្នាំតែនៅតែដើររឿងជីវិតសោះគេដាក់ទោសអីចេះគាត់អនិតជំនួសខ្ញុំហ៎ហើយគាត់យំប៉ណ្ណឹងញោមហើយខ្ញុំសប្បាយចិត្តហើយនឹងពើរបស់ខ្ញុំអត់អីទេព្រោះសក់ហ្នឹងខ្ញុំដឹងច្បាស់ថាផ្លូវហ្នឹងខ្ញុំដើរដែលខ្ញុំបានធ្វើកន្លងមកវាអរត់ចោលខ្ញុំទេខ្ញុំនឹកឃើញពេលណាខ្ញុំជ្រះថ្លាពេលហ្នឹងអត់មានអ្នកដតីណាបំផ្លាញបុណ្យរបស់ខ្ញុំបានទេជាង20ឆ្នាំដែលខ្ញុំបានធ្វើហ្នឹងនៅតែអបអុនចិត្តខ្ញុំជានិច្ចអញ្ចឹងខ្ញុំប្រាប់គាត់ចឹងទៅក៏គាត់ធូរទៅឈូសេងចៅCHOU ខ្ញុំដឹងអានមិនទេសុខសប្បាយទេលោកគ្រូបាទខ្ញុំនិយាយភាសាសាមញ្ញថាសុខសប្បាយធម្មតាតែបើភាសារបស់អរិយៈថាទ្រាំបានអញ្ចឹងខ្ញុំនៅភូមិអំពីស្វាយតើអ្នកមិនជឿធម៌ស្ដាប់ធម៌និងអ្នកល្ងងតើមានដូចម្ដេចដែរខ្ញុំនៅវៀតណាមមានដូចម្ដេចមានន័យដូចម្ដេចមែនអឺខ្ញុំមិនចង់ប្រើពាក្យថាជឿទេយល់វិញតែមិនយល់ធម៌មានន័យថាមិនយល់រឿងខុសរឿងត្រូវនឹងឯងហើយបើមិនយល់ថាស្អីល្អស្អីអាក្រក់មិនយល់ថាស្អីកុសលស្អីអកុសលហើយគឺប្រព្រឹត្តទាំងមិនដឹងនឹងឯងតែប៉ុណ្ណាមានអីហើយបើដឹងថានេះជាកុសលនេះជាអកុសលនេះជាបុណ្យនេះជាបាបបើនៅធ្វើក៏អាចដឹងថានេះបាបនេះបុណ្យហើយបើមិនដឹងថានឹងបុណ្យនឹងបាបទេមានន័យថាម៉េចថាធ្វើតែមិនដឹងហ្នឹងឯងប៉ុណ្ណឹងហើយតែមិនដឹងយើងដឹងហើយថាមិនដឹងមនុស្សឯណាចេះក្រែងចេះល្អឯងបើមិនដឹងថាបាបផងហ្នឹង